អនុញ្ញាតគោរពនឹងជ្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាបាត់មុខពីបណ្ដាញសង្គមមួយរយៈស្រាប់តែថ្ងៃនេះកូនស្រីថៅកែពេជ្រត្រីដាណាបង្ហោះរូបភាពនិងភ្ជាប់ជាមួយសារយ៉ាងចាក់ដោតមួយជឿជាក់ថាបុកមែបងប្អូនជាច្រើនទទួលជ្រាបដឹងហើយថាអ្នកស្រីត្រីដាណាបានផ្ដំដល់នរីខ្មែរទាំងអ ត្រូវពង្រឹងសមត្ថភាពតខ្លួនត្រូវមានការងារឬរបររកស៊ីណាមួយសម្រាប់ខ្លួនឯងមិនគួប៉ុន្តែលើប្រាក់ខែឬកម្លាំងរបស់ប្តីឡើយដោយលោកស្រីនីការត្រីដាណាបានអោយដឹងថាមុននឹងលោកស្រីខ្ល ਾਇ ជាម្ចាស់អាជីវកម្មដេប៉ូចៃចៃ25ខេតក្រុងដោយសពថ្ងៃនេះដំបងខ្លួនគឺជាអ្នកលក់ខោអាវជូជតាមចិញ្ចើមផ្លូវ អយកម្មកោរងចាក់កាត់ដេខណៈដែលពេលនោះមានការមើលងាយពីមនុស្សជុំវិញខ្លួនផងដែរហើយមួយយ៉ាងវិញទៀតប្រិមន្តក៏បានដឹងមុខហើយថាអ្នកស្រីត្រីដាណាមានកូនស្រីច្បងមួយរូបមានឈ្មោះថាដាណាភិនអាយុ15ឆ្នាំឯកម្ពស់វិញរហូតដល់1.7ហើយក៏មានរូបស្រស់ស្អាតកាត់ទៅតាមម្ដាយរបស់ប្អូនផងដែរហើយមួយរយៈមុននោះ អ្នកស្រីត្រីដាណាបានអោយកូនស្រីផ្អាតលេងអំពីបណ្ដាញសង្គម Facebook មួយរយៈដោយសារតែមានជនឆ្លៀតឱកាសបន្លំ account Facebook របស់ដាណាភិនជាច្រើនអាចបោកប្រាស់ដល់អ្នកផ្សេងប៉ុន្តែការពីរម្សិលមិញនេះដាណាភិនបានបង្ហោះរូបសារជាថ្មីជាមួយនឹងរូបសម្រស់កាន់តែស្រស់ស្អាតឈោចិត្តរថយន្តស្រីទំនើប Lamborghini ពលឿង ដល់អ្នកម្ដាយទិញឲ្យដោយភ្ជាប់ជាមួយសារជាភាសាអង់គ្លេសថា If everything was perfect you will never learn and you will never grow ក្នុងនោះផងដែរមានមហាជនជាច្រើនក៏ដូចជា fan fan សរសើរគ្រប់គ្នាពីរូបសម្រស់របស់កូនស្រីអ្នកស្រីត្រីដាណា ជាក្រោយពីស្ងាត់ពីបណ្ដាញសង្គមមួយរយៈពេលនេះកូនស្រីអ្នកស្រីត្រីដាណាចាញ់មុខខ្សែជាតិថ្មីនៅលើបណ្ដាញសង្គមជាមួយនឹងមុខមាត់កាន់តែស្រស់ស្អាតដាណាភិនមានអាយុត្រឹមតែ15ឆ្នាំប៉ុន្តែកម្ពស់វិញរហូតដល់1ម៉ែត្រច័ន្ទខ្នាតពិតជាស្តង់ដាតែម្ដងចាហើយតេកតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា